បានតិចទៀតបងតាក់ទងជាមួយនឹងអាជ្ញាកណ្ដាលនិយាយយើងនិយាយអំពីច្បាប់យើងនិយាយពីអីអស់ហើយនៅសល់មួយទៀតគឺតាក់ទងមួយថវិកាបាទបាទប្រាក់កម្រៃបាទអឺសម្រាប់អឺ នេះសិតតែចំណុចរសើប បាទអឺនិយាយពីអឺកម្រៃពលកម្មវិញគឺអឺការដែលបងធ្វើជាអាជ្ញាកណ្ដាលបានជាចំនួនប្រកួតឬក៏បានជាប្រាក់ខែបង បាទបើនិយាយពីចំនួនខ្ញុំ គឺជាចំនួនប្រកួត មានន័យថាធ្វើការបានលុយ បាទធ្វើការបានបាទ បាទបាទ អឺសម្រាប់អឺតម្លៃអឺការងាររវាងអាជ្ញាកណ្ដាលខ្សែបន្ទាត់និងអាជ្ញាកណ្ដាលមន្ត្រីអាជ្ញាកណ្ដាលនិងអាជ្ញាកណ្ដាលលើទីលានតើមានតម្លៃខុសគ្នាដែរទេបង បាទជាទូទៅខុសគ្នានៅក្នុងកម្រិតស្រុកយើងនេះ បាទ ប៉ុន្តែបើអន្តរជាតិដូចជាអត់ទេ អន្តរជាតិស្មើស្មើគ្នាតែមិនបាទ អឺបាទដូចជាអត់ទេ បាទអានេះជំរាបជូនប្រិយមិត្តម្ដងទៀតណាដោយសារតែបងគាត់ចូលនិវត្តន៍តាំងពី2017អញ្ចឹងមិនណាបាទ2017មកម៉េះអញ្ចឹងគាត់ដឹងអំពីក្នុងអំឡុងឆ្នាំ2017អញ្ចឹងបើសិនជាក្នុងករណីមានការប្រែប្រួលផុតពីឆ្នាំហ្នឹងមកក៏ខន្តីភ័យទោសប្រិយមិត្តណា បាទការប្រែប្រួលក៏មិនមិនខុសគ្នាឆ្ងាយ បាទមិនខុសគ្នាឆ្ងាយ ទូចបំផុត បាទកាលនោះអឺបើសិនជានិយាយអំពីការចាប់ផ្ដើមដំបូងរហូតតតែជាធម្មតាតែណាថ្នាក់កាន់តែទូចប្រាក់ខែមិនច្រើនទេណាបងបាទបងអាចប្រហើបបានតិចវិញបាទចាប់ផ្ដើមដំបូងបំផុតហ្នឹងបានមកប្រកួតប្រហែលប្រមាណទេបង បាទបើនិយាយពីដើមមកហ្មងពីនិយាយឲ្យរៀងកំសត់តិចដើម្បីឲ្យប្រិយមិត្តដឹងថាអាជ្ញាកណ្ដាលគឺពេលខ្លះការងារដែលគេហៅថាចំពោះមុខហ្នឹងគឺធំ បាទ ប៉ុន្តែពេលខ្លះកម្រៃដែលគាត់ទទួលបានគឺ អត់ដូចការងារទេបាទ បាទអាហ្នឹងវាប្រៀបធៀបពីមុនបាទឥឡូវនេះយើងឃើញថាសហព័ន្ធគាត់មានការ យកចិត្តទុកដាក់ យកចិត្តទុកដាក់ច្រើនផ្ដល់កម្រៃគឺ ខ្ពស់ដែរ ខ្ពស់គួរសមណាខ្ពស់គួរសមអានេះក៏អឺសម្រាប់ខ្ញុំជាអ្នកអតីតគឺសប្បាយចិត្តចំពោះបងប្អូននេះនិយាយដោយស្មោះគឺអញ្ចឹងមានន័យថាសហព័ន្ធគាត់យកចិត្តទុកដាក់ដែរណាអញ្ចឹងបងប្អូនទៅតែខំតែបើនិយាយពីចំនួនមុនវិញតាំងពីធ្វើអាជ្ញាកណ្ដាលមកប្រកួតបាន10ដុល្លារ 10ដុល្លារបាទណាបាទ បន្ទាប់មកឡើងមកដល់30 30បាទ បើជំនាន់ហ្នឹងបើសិនជាយើងនិយាយថាជាង10ឆ្នាំមុនបើអាជ្ញាកណ្ដាលបាន30ជំនួយការអាជ្ញាកណ្ដាលបានតែ20ដុល្លារទេ បាទបាទ ហើយអ្នកមន្ត្រីទី4បានតែ15ដុល្លារទេអាហ្នឹងយើងនិយាយបាទបាទបាទគឺនិយាយអញ្ចឹងបាទតែបើជំនាន់ខ្ញុំចុងក្រោយនេះមកបើនៅក្នុង top league ដូចជាបានដល់បាន70ដុល្លារហើយ បាទ70ដុល្លារក្នុងមួយ ប្រកួតខ្ញុំឈប់ហ្នឹងគឺ70ហើយនៅក្នុងគេហៅថានៅក្នុងទីក្រុងភ្នំពេញតែបើឆ្លងខេត្តគឺសហព័ន្ធបានផ្ដល់ជាការហូបចុកកម្រៃនៃការហូបចុកស្នាក់នៅបន្ថែម បាទ អញ្ចឹងប្រហែលថាយើងទៅក្នុងមួយប្រកួតអញ្ចឹងមុនមួយថ្ងៃធ្វើមួយថ្ងៃក្រោយណាមួយថ្ងៃទៀតវា3ថ្ងៃអញ្ចឹងគាត់ផ្ដល់ប្រហែលថាមួយថ្ងៃ40ដុល្លារថែមអញ្ចឹងទៅធ្វើនៅក្រៅតំបន់នៅខ្លួនឯងហ្នឹងអាចបានដល់ជិត200ដែរ បាទច្រើនទៅសំ បាទនេះពីឥឡូវតែពីមុនតែបើពីមុនអត់ទេតម្លៃទាបហើយពិបាកហើយជាទូទៅពីមុនការប្រកួតដូច top league អីតែនៅក្នុងពេញយើងទេតែឥឡូវគឺ home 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 វ៉ៃបាទ មានសៀមរាបណាមានស្វាយរៀងមានអីអញ្ចឹងអាជ្ញាកណ្ដាលក៏តាមនឹងដែរហើយពេលដែលឆ្លងខេត្តបានកម្រៃគួរសមហើយបើនៅក្នុងពេញក៏គួរសមដែរបើប្រៀបធៀបពីមុនខុសគ្នាឆ្ងាយ បាទ បាទ បាទប្រិយមិត្ត នៅពេលដែលយើងខំបង្ហាត់មួយសប្តាហ៍យ៉ាងហើយណាក៏5ថ្ងៃដែរដើម្បីធ្វើទៅបានតែមួយថ្ងៃទេហើយកាយវិការបានតិចបំផុត30 40 20ដុល្លារ30 40ដុល្លារដែលឥឡូវនេះយ៉ាងហើយណាក៏បានអាចថា90 100 100ហើយជួនកាលក្នុងមួយសប្តាហ៍ក៏អាចមក ពីប្រកួត ខ្លះពីប្រកួតអញ្ចឹងតែបើយើង challenge កាន់តែខ្លាំងការប្រកួតកាន់តែច្រើនបាទអានេះជាការខំប្រឹងប្រែងអញ្ចឹងឃើញថាមានការយកចិត្តទុកដាក់ខ្ពស់ដែរពីសំណាក់សហព័ន្ធអញ្ចឹងក៏អរគុណចំនួនបងប្អូនមែនទែនហើយសប្បាយចិត្តហើយអានេះហើយដែលជាទឹកចិត្តមួយធ្វើឲ្យបងប្អូនហ្នឹងគាត់មានកម្លាំងដើម្បីអីគាត់ខិតខំវឹកហាត់ដូចយើងអ្វីដែលខ្ញុំមើលឃើញរាល់ថ្ងៃនេះបើប្រៀបធៀបអាជ្ញាកណ្ដាលចំនួនខ្ញុំវិញគឺពួកគាត់ដែលគេហៅថាការគោរពវិន័យណាការយកចិត្តទុកដាក់វឹកហាត់ទៀងទាត់ជាមួយនឹងចំណេះដឹងពាក់ព័ន្ធជាមួយនឹងភាសាពាក់ព័ន្ធនឹងការឲ្យតម្លៃគ្នា team work អីហ្នឹងគឺល្អជាងមុនមិនមែនថាពីមុនអត់ល្អទេប៉ុន្តែឥឡូវនេះគឺកាន់តែល្អជាងមុនទៀតនេះដោយសារ យើងអាចថាជាហេតុផលមួយដែរកាលណាលុយច្រើនទៅគឺ បាទ អាហ្នឹងហើយ ហ្នឹង គឺ ជា បាទ កម្លាំងចិត្តមួយដែរ អេបងបាទបានលុយច្រើនទៅមកអេល្អដែរបាទ បាទបាទ អឺខំប្រឹងហាត់ខំប្រឹងរត់បាទព្រោះថាកីឡាកររត់កញ្ញាកដាក៏រត់ដែរ បាទ បាទមិនមែនអត់រត់ណា បាទ បាទកញ្ញាកដាអង្គុយមើលកាមេរ៉ាហើយចាំផ្លុំកញ្ចែអាហ្នឹងលោកអាចស្រួលជាងមុនតែរត់ដូចតែគ្នាហ្នឹងបាទហើយចំណុចបាទប្រិយមិត្តឃើញហើយបាទចាប់ផ្ដើមពី10ដុល្លារគ្រាន់តែចាក់សាំងម៉ូតូក៏វាអស់ដែរ បាទ បាទ ជាការតស៊ូ បាទចឹងការតស៊ូបាទប៉ុន្តែក៏បាទបច្ចុប្បន្នក៏មិនបានមើលមិនឃើញក្នុងភ្នែកដែរបាទសម្រាប់សាងសហព័ន្ធក៏ដូចជាបាទ Cambodia Premier League ក៏ចាប់ផ្ដើមបាទដំឡើងនៅតម្លៃពលកម្មបាទសម្រាប់បញ្ញាកដាផងដែរ។